ហាចូលប៉ុនធនាគារមកទៅចូលប៉ុនធនាគារទៅអីប៉ុនធនាគារឲ្យចូលកុកអេដាក់បងថងកំ plai ម៉េចមកមកហូហើយបើឡំទៅចូលវិញបាត់អត់ទេឲ្យតែឃើញប៉ុនមកហូចូលវិញទៀតហូបាត់ឡានចូលវិញហើយស្មានស្មាននោះនឹងអីតែមិនចាស្មាននៅក្នុងពុកគុកវិញអូអូពូអាយយអាសពូអូចាសពូពូអកលទៅប៉ុនទៅនេគេនោះអេអូចាប់ហើយមានរឿងមួយទៀតកត់ទុកញោមមិនប្រយ័ត្នតិចហ៎ពូអកលមិនប៉ុនទៅនេគេទេចាប់បាត់ហើយញោមផ្សាយផ្ទាល់ហើយញោមមើលអ្នកកំពុងធំអាត្មាមករកអាត្មាលេងទៅមើលរកក្នុងប៉ុនទៅនេគេអត់ទេឲ្យទៅរកប៉ុនទៅនេគេឃើញឃើញអាត្មាហើយយេមែនណាហួសពីប៉ុនទៅនេគេមិនតិចទេមិនចឹងញោមយ៉ាងឧទាហរណ៍បងញោមមកដល់បាត់របស់ហើយវិញធ្វើម៉េចរកប៉ុនធនាគារគុកឲ្យឃើញប៉ិនមែនហាក់សង្ហៃក្នុងគុកទេឲ្យច្បាស់គឺហួសពីគុកបន្តិចមកហួសហាក់ជា2គីឡូម៉ែត្រចុះណាត្រង់មកឃើញរូបលោកប៉ុណ្ណាប៉ិនឯនោះនឹងឲ្យហើយកុំច្រឡំពោអកពុទ្ធសាសនាអប់រំកម្ពុជាអសកាត់ណាមិនមែនប៉ុនធនាគារទេពោដូចគ្នាប៉ុនមួយពុទ្ធសាសនាមួយពុនធនាគារម៉េចចង់ឲ្យលោកអីទៅពោះទៀតកុំទៅឃើញរូបលោកអូសំណាងឲ្យឃើញរូបលោកឥឡូវល្អហើយហ្នឹងហើយអត់ទេញាតិញោមអីចាំទៅណាមកពីក្រុងហ្នឹងតែ2គីឡូម៉ែត្រកន្លះទេដល់ហើយញោមខ្លះទៅដល់ណាដល់នៃអីណាសំពៅឯណាភ្នំបណ្ណន់អីណាឆ្ងាយញ៉ាំហួសតែពីស្ទប់ហ្នឹងតែ2គីឡូម៉ែត្រទេញោមនៅបាត់ដំបងអីញោមមកនៅភ្នំពេញហ្នឹងប៉ិនបាត់មកជុំគ្នាទេដែលមកផ្សេងគ្នាទៅប៉ិនញោមអូប៉ិនតែញោមមកដូចអត់វិញណាមកដល់មុនណាមកដល់មុនណាមកពីយប់មិញកណាស្នាក់នៅបាត់ដំបងអូអូស្នាក់នៅបាត់ដំបងប៉ិនដូចណាត់គ្នាហីណាត់គ្នាណាត់គ្នាឥឡូវសម័យមកដំបងខាងចុះចាំមិនបានណាត់គ្នាបានខ្ញុំមិនបានណាត់គ្នាអើបងប្អូនខ្ញុំអ្នកកំពុងធំណាស់អីគាត់នៅភ្នំពេញតែបងគាត់នោះណានៅកន្លែងសិមរៀបភូមិស្រុកស្ដំកន្លែងជាមួយកណាអូតែបងមិនស្គាល់គ្នាតែពីកំពុងធំហើយនឹងនេះណាតែមិនបានគាត់ទិញដីនៅអូទិញដីមកផ្ទះខ្ញុំនិយាយអញ្ចឹងស្រួលយល់បាត់ស្មាប់ឲ្យឆ្ងល់ទេតែមិនមួយពេញមួយហ៎ក្រណាភូមិផរបងជាមួយថាអញ្ចឹងមកខ្លៃថាដូចទីគុណក្នុងកណាជើងណ៎ឯងក៏មកជុំណងហើយអូយខ្ញុំប៉ះនេះមានរឿងខ្សោយទៀតណាមានរឿងត្រូវនិទានណារឿងនិទានណាអាត្មាតែមិនដឹងថាពោនោះវាទៅពុទ្ធសាសនាទេមិនគិតទៅខ្ញុំច្រឡំទៅពន្ធនាគារអូខេអសពោហើយបើកហូតបោះទៅវិញហើយចូលគុកផុកផ្លុកតែខ្ញុំមើលប្រដានទៀតទៅខេត្តសនីគាអញប៉ុនទៅនេគាតាអញទៅទៅកង់ឡានប៉ុនទៅនេគាណាស់ឡានណាងឯងកង់ឡានបានចេះមើលអសជប់លាត់ប៉ុនទៅនេគាតាមកនេះថាគុកតាខ្ញុំណាស់ជាល់ខ្ញុំណាស់ជាល់បងទេបងអើយបើថាចង់ទៅនោះក៏គេមកអុយនៅដែរ
ចង់នៅមិនគេឲ្យនៅទៅនៅតែគាត់គេទឹកគេមជើងអីទៅគេចាប់ដាក់ហ្នឹងអរគុណណាស់ញាតិញោមគ្រប់គ្នាបានជើញមកតាំងពីភ្នំពេញមកសម្រាប់យកអីហ្នឹងហ៎នោះណាមកឡានណាគេនោះឡានកូនណាហើយកូននោះអត់ចូលពន្ធនៃគេទេណែយ៉ាងមើលហើយណាគេលើកបាយទឹកមកវិញចង់ប្រគេនអីអត់តិចទៀតចាំតិចអត់អីអូអ្នកក្បែរខាងយើងអូចិត្តបនណាស់លក់ដីគេលោកថោកជាងគេពោះបានបនជាងគេគាត់ដីគាត់មិនហ៊ានកន្លែងនេះពោះគាត់ដល់លក់តែ8ដូចគេរមមមកលោកទៅរួចគេធំគេលក់បញ្ចប់ពីផ្លូវហ៎គាត់នៅខាងក្នុងអេអត់ទៅរួចទេតាមពេទ្យពន្ធនាគារនៅបាត់ដំបងប្រសង់អាត្មានោះគឺអ្នកអឺតបរៀនអប់រំរហូតញោមអើយតាំងពី2012មកអញ្ចឹងច្រើនឆ្នាំហើយចង់10ឆ្នាំហើយហើយអាត្មានឹងអឺញាតិញោមនៅក្រៅប្រទេសអីក៏គាត់នេះដែរគាត់ច្រឡំដែរថាអាត្មានឹងទៅគុករហូតទៅគុកទៅគុកចូលគុកចូលគុករហូតណានេះអាត្មាអាត្មាទៅក្រៅប្រទេសអាត្មាតែនិទានរឿងតទៅនឹងតបរៀនអីអញ្ចឹងណាក៏ញោមខ្លះក៏ស្ដាប់មិនបានថាទីគុណហាក់សិង្ហៃនិមន្តចូលគុកនិមន្តទៅគុកទៅគុករហូតតាមពិតអាត្មាទៅតម្រង់កាលព្រះអង្គទៅគុកជាងគេគឺព្រះអង្គនេះព្រះអង្គនេះគុណសាតែកន្លែងនឹងទៅមកកណ្ដាលយ៉ាងមិនថាហ្នឹងទៅអប់រំទេរាប់ឆ្នាំទៅអប់រំអ្នកពន្ធនាគារនោះឯងខាងក្នុងមានសាលាអប់រំមួយណាបរិញ្ញាធម៌សមាធិអីអីហ្នឹងអូអត់ដែលខានទេតើកូវីដតើគេសម្រាប់អញ្ចឹងតើអញ្ចឹងបានញោមមាននិស័យនឹងកូនស្អីអឺហោះអញ្ជើញអ្នកបាត់ដបងហ៎បាត់ដបងក៏ពេញពេញអូអ្នករៀងពេញអ្នករៀងពេញម៉ោះម៉ោះម៉ោះពេញបាត់ដបងប្រុសអ្នកពេញស្រីហ៎ផ្លូវមែស្គាល់សាអញ្ចឹងបានថានោះណាអ្នកបាត់ដបងពេលខ្លះនោះស្គាល់តែកន្លែងសានទេតែកន្លែងស្ដាប់ធម៌កន្លែងអប់រំល្អប៉ុណ្ណាប៉ុណ្ណេះអត់កូនមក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 កូន